សូមស្វាគមន៍មកកាន់ channel Khun Chanthy online កម្មវិធីថ្ងៃនេះជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញអំពីការប្រើពាក្យខុសផ្លែគ្នារវាងពាក្យ wait ហើយនឹង wait use with a preposition for or wait នឹងគឺត្រូវបានគេប្រើជាមួយ preposition for ឬក៏ on ពោលមកតាមផ្លូវការ can be used អាចត្រូវបានគេប្រើ both thing ទាំងវត្ថុហើយនិងមនុស្សម្នា អញ្ចឹងពាក្យ wait for មានន័យថារង់ចាំយើងអាចប្រើខាងក្រោយពាក្យ wait for នឹងអាចជាវត្ថុក៏បាន ជាមនុស្សក៏បាន wait on មានន័យថារង់ចាំបម្រើ អញ្ចឹងការប្រើវាគឺខុសគ្នា មួយ wait for នេះគឺរង់ចាំទន្ទឹងរង់ចាំ wait on នេះមានន័យចាំបម្រើ ឧទាហរណ៍ I have been waiting for you for ages ខ្ញុំបានកំពុងរង់ចាំអ្នករយៈពេលយូរហើយ អញ្ចឹងពាក្យ have been waiting នេះមានន័យថាកាល present perfect continuous tense ចំពោះបងប្អូនដែលទើបតែរៀនថ្មីថ្មីនោះគាត់មិនទាន់យល់ច្បាស់ទេ ប៉ុន្តែមេរៀនបន្តខ្ញុំនឹងលើកយកមកបង្ហាញអំពីការប្រើកាលនីមួយៗនៅក្នុងភាសាអង់គ្លេស ទាំង active voice ហើយនិងទាំង passive voice She wait on her husband នាងចាំ បម្រើប្តីរបស់នាងពីព្រឹករហូតដល់យប់ មានរងចាំ គង់ចំណីអាហារហ្នឹងអាហ្នឹងហៅថា wait wait on ហើយ មានរងចាំ បម្រើ នេះគឺពាក្យ await await ហ្នឹងគឺ must be followed by an object មាន follow ដោយកម្មបទមួយ more for more can only be used with thing អាចត្រូវបានគេប្រើជាមួយវត្ថុ អញ្ចឹងពាក្យ await ហ្នឹងគឺអាចប្រើបានជាមួយវត្ថុតែប៉ុណ្ណោះ ឧទាហរណ៍ I am awaiting your reply ខ្ញុំកំពុងទន្ទឹងរង់ចាំការឆ្លើយតបរបស់អ្នក Children eagerly await new year ក្មេងៗគឺមានន័យថាអន្ទះសារង់ចាំឆ្នាំថ្មីមកដល់ អញ្ចឹងពាក្យ wait ហើយនឹង await នេះគណៈពាក្យវាជាគេសັບដូចគ្នា គ្រាន់តែថាការប្រើប្រាស់វារង់ចាំ មួយជាលក្ខណៈ wait នេះគឺមានន័យថាវត្ថុក៏បានជាមនុស្សក៏បាន ក៏ប៉ុន្តែ await នេះគឺយើងអត់មាន preposition ទេ គឺយកខាងក្រោយវាគឺជានាមតែម្ដង អញ្ចឹងការប្រើវាមានការខុសប្លែកគ្នា ដោយសារវាអត់មាន preposition for ឬក៏ on ហើយការប្រើប្រាស់វា ជាតិសោតនោះគឺយកជាកម្មបទគឺយកជា object នឹងគឺជាវត្ថុជាទូទៅ ក៏ប៉ុន្តែ wait for wait on នេះអាចជាវត្ថុក៏បាន ជាមនុស្សក៏បាន បាទនេះគឺជាការបកស្រាយទូទៅខ្លីៗ សូមអរគុណបងប្អូនមកកាន់ channel community online កម្មវិធីថ្ងៃនេះ សូមបងប្អូនជួយចុច like subscribe ដើម្បីបងប្អូនទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណជម្រាបលា Goodbye see you next time Bye bye